ធុរៈនៅក្នុងពុទ្ធសាសនានេះមានប្រមាណយ៉ាងយមមាន2បងសាធុទាំង2ទី1កន្ថធុរៈបងកន្ថធុរៈនេះបានដល់ការសិក្សានៅព្រះបរិយត្តិធម៌នេះដោយយើងឆ្លងសំពុតដាក់ឲ្យប្រើប្រាស់នៅសាលាព្រះបរិយត្តិសិក្ខាសាលានេះគឺ សម្រាប់កន្ថធុរៈសិក្សាភាសាបាលីសិក្សាព្រះអភិធម្មសិក្សាព្រះវិន័យសិក្សាព្រះសោតសិក្សាបត្រៃ বৈ ដកព្រះអត្តកថាដីការនឹងនឹងគឺជុំវិញនៃការសិក្សារៀនសូត្រនេះលោកហៅថាកន្ថធុរៈឲ្យចាំណាខ្ញុំទៅវិញឲ្យចាំតែគេសួរធុរៈក្នុងសាសនានឹងមានអីខ្លះមានប្រមាណយ៉ាងអូយលោកតេជព្រោះណា ណ <lots> <la bic> <Bondi> <gum> ែច <t Durchee rapper�> ាញ់ត enfin, ាពីព្រោះណែអត់ចាំដឹងតាពីព្រោះអញ្ចឹងធុរៈទី1គឺកន្ថធុរៈការសិក្សារៀនសូត្រទី2វិបស្សនាធុរៈបើវិបស្សនាធុរៈគឺការប្រតិបត្តិផ្នែកសម្មតកម្មដ្ឋាននិងវិបស្សนកម្មដ្ឋានតាមដានឬកិច្ចការអនុវត្ត បន្ទាប់ពីការសិក្សារៀនសូត្រហើយនឹងគឺយើងទៅតាមដានមើលប្រចាំឲ្យច្បាស់ចំពោះសភាវៈលក្ខណៈជារូបធម៌និមធរអឺដែលយើងសិក្សាហើយនឹងតើយើងប្រតិបត្តិតាមដានការងារក្នុងជីវិតប្រចាំថ្ងៃនឹងបានកម្រិតណាហើយយើងសិក្សាពីសម្មតកម្មដ្ឋាន ទៅមានអរម្មកម្មដ្ឋាន40មានស្អីខ្លះចរិតទាំង6ឲ្យមកមើលនឹងកម្មដ្ឋានដែលយើងត្រូវយួរមកប្រតិបត្តិនឹងតើវាវាស៊ីគ្នាត្រូវงាំគ្នាអត់ពូពេលខ្លះយើងយួរមកវាអត់ត្រូវនឹងចរិតអតិស័យរបស់យើងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបានរៀបរាប់ អំពីការសិក្សារៀនសូត្រនេះសំខាន់ណាស់ធ្វើឲ្យយើងដឹងវិធីនៃការប្រតិបត្តិអញ្ចឹងបានផ្ដើមចេញពីចំណុចមួយគឺកັນធធរៈនេះឯងបើកັນធធរៈយើងអាចបានទទួលការអប់រំទេវិបស្សនាធរៈក៏លម្បากយើងអាចដឹងអារម្មណ៍អាចដឹងបកម្មធានអារម្មណ៍របស់បកម្មធានអាចដឹងរបៀប អត់បានសិក្សារៀនសូត្រចឹងហើយបានធុរៈក្នុងពុទ្ធសាសនានេះមាន2ទី1កន្តៈធុរៈគឺការសិក្សារៀនសូត្រហើយទី2วิปัสสนาធុរៈការប្រតិបត្តិឬសម្មតកម្មដ្ឋាននិងวิปัสสนาកម្មដ្ឋាន